ឱកាសពិសេសមានតែម្ដងសម្រាប់បងប្អូនទី7ដល់ទី12ការផ្តល់ជូនថ្នាក់បំពន់រយៈពេល3ខែពី E-School Cambodia បងប្អូននឹងទទួលបានអត្ថប្រយោជន៍6ចំណុចសំខាន់ៗវីដេអូរៀនឡើងវិញគ្រប់មុខវិជ្ជាប្រឡងតេស្តសមត្ថភាពនៅក្នុង App មានសៀវភៅពុំកូននៅក្នុង App អាចសាកសួរសំណួរទៅកាន់គ្រូបង្គោលនិងមិត្តភ័ក្តិនៅក្នុង App ការដឹកនាំរៀនដោយគ្រូបង្គោលមានរបាយការណ៍ពីការសិក្សានៅក្នុង App កាន់តែពិសេសបងប្អូនទិញថ្នាក់សិក្សានៅក្នុងថ្ងៃនេះចំណាយត្រឹមតែ $20 ប៉ុណ្ណោះការផ្តល់ជូនពិសេសចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី30ខែនេះតែប៉ុណ្ណោះដើម្បីកុំឲ្យឱកាសពិសេសកន្លងហួសសូមទំនាក់ទំនងមកកាន់ Page E-School Cambodia តាមលេខទូរស័ព្ទ081 802 266 089 802 266និងមួយខ្សែទៀត090 787 999 E-School Cambodia ដល់នៅចំណេះចំណាញចំណូល